ចឹងរំភើបពេកហ៎ចាខ្ញុំរំភើបណាស់រំភើបរហូតដល់ស្រាក់ទឹកភ្នែកមកហើយបងឈ្មោះអីដែរសនង៉ែតសនង៉ែតបងប្អូនទាំងអស់ជាទីគោរពអានលើខ្ញុំធ្វើដំណើរចាមកខេត្តកំពង់ស្ពឺចាទៀតហើយហ្នឹងហើយបងប្អូនឃើញវាលស្រែធំល្វឹងល្វើយមករដូវវស្សាគឺចាវាលស្រែនឹងគឺថាពណ៌បៃតងស្រស់តែម្ដងបងប្អូនណាហ្នឹងហើយបើសិនជាយើងមកខែប្រាំងវិញដីស្មូតពូថែងចាមានចំណាយអញ្ចឹងមកផ្ទៃមីចាបងប្អូនដល់ខ្លាំងនេះមកសាលមិញពេលយប់ភ្លៀងរិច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 ដល់ពេលយើងនឹងតិចឈូចាហើយមកសាលមួយថ្ងៃនោះភ្លៀងខ្លាំងខ្លាំងមកហើយជា54ម៉ោង5នឹងនិយាយពីភ្លៀងខ្លាំងខែនេះគឺសម្បូរចង្រិតលក់ហើយសារតែមានភ្លៀងចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានឥឡូវថ្ងៃនេះខ្ញុំធ្វើដំណើរជាមួយអ្នកមីងចាគាត់នាំខ្ញុំទៅរកផ្ទះអ្នកក្រីក្រលំបាកវេទនាចាយ៉ាចានៅកដាលវាសែមួយទៀតហួសពីភូមិគាត់ប្រហែលជាមីងពីនឹងទៅផ្ទះពីផ្ទះមីងឯងទៅផ្ទះគេនឹងអស់ប្រហែលម៉ែត្រមីងមកទៅគាត់ទៅ100ជាងម៉ែត្រដែរអូឆ្ងាយដែរអូយអ្នកអ្នកសិននៅកដាលវាសែហ្មងណាសែអត់ទេនេះអីផុសផុសអញ្ចឹងមានក្តាមមានអីមីងអត់តមានទេអត់តមានទេចាខែស្រូវចេញមកមានអូអីដល់ពេលស្រូវអត់តចេញអត់តមានដែរអត់តមានដែរអានេះគេចាប់តាមភួយទៅឲ្យដីនេះហ៎ភួយដែរដល់មកចាប់រឹងមកទៅជួតមកអូអញ្ចឹងទៀតចាប៉ុន្មានថ្ងៃនឹងមានភ្លៀងហ៎មីងភ្លៀងតិចតិចអញ្ចឹងថ្ងៃមិញមកខ្លាំងថ្ងៃមិញហ៎ចាថ្ងៃមិញមកភ្លៀងក៏បានតែខ្យល់ក៏ខ្លាំងដែរហ្នឹងហើយហើយសេទាំងអស់ហ្នឹងសេរបស់ប្រជាជនឬក៏មិនសេទាំងអស់ហ្នឹងរបស់ចិនទាំងអស់ហ្នឹងគេទិញយកអស់ហ៎យកអស់ហ៎លក់អីគេបានមិនមែនក្រេមិនឯងដឹងហ៎កាលហ្នឹងមិនដឹងទេណោះអូយខាងចិនគេចុះមកពីអង្ការណាទិញបានច្រើនមែនទេហ្នឹងតាំងពីទៅខោផងតែញ៉ាំអញ្ចឹងអូយគេទិញមកបកកើតរោងចក្រទៅយើងសប្បាយចិត្តបានជាជននៅនេះក្រក្រមានការងារធ្វើមិញនេះចាដឹងជាគេយកមកធ្វើអីយើងក៏អត់ដឹងណាបានគេយកមកបកកើតរោងចក្រហើយយើងសប្បាយចិត្តនេះដើមបត្រីណាទេណាមិញទេណាប្រកិញមានចិនអូទេនេះហ៎ចាចាឥឡូវនេះមកគាត់នាំទៅអើយមៀបសួរងាប់ហើយកូននេះគេចេះមែនកូនហាមានកូនម៉ានអ្នកមកកូនទាំងអស់5អ្នកតោះចូលទៅផ្ទះបងឯងអូចេះដល់ណាប៉ិចនេះហើយកូន5អ្នកនោះណាណីខ្លះបាយអស់ហើយបាយអស់ហើយអូដីភូមិស្អាតផងនេះដាក់ដាំអីខ្លះនោះបាយ2ទៅអញ្ចឹង
ไอ้อู้มีดงตักมีไอ้มีงงมีไอ้ให้ได้ดูสะอาดเนาะได้นึกได้บ่ไงด้วยก็จังน่ะได้ได้บ่ไงหม่องอ่ะจ้ะอ๋อให้ชีวภาพไม่ได้รอไงนึงชีวภาพฝึกปาลงให้รงให้ตะบักฝึกมีดำไปคลักดำน้ำจุ่มวิ่งเตียงมีมีดำเชื่อมีดำหอบก็มีจ้าไอ้บานหอบไอ้หอบไม่นึงอ่ะน้ำดำใบไงนึงให้เจ้าบานไอ้หอบบ่ดำใบไปก่อหกใบก็จ้ะไอ้มีดำดำโกดำพิงดำพิงดำตีดำไอ้ที่นะเจ๊ดักแต่น้ำดำยังยิ้มสบายจันเถื่อนเนาะไอ้โดนนักบกไปเวนามมันโดนจ้าอันรู้ไอ้แมนโดนไงอ๋อให้บานบกโดนไปเวนาอับเงินดอกบอกเต้นออกบอกจังโป่งโดนดอกดอกใบกีดอกยำได้มึงจังเวียนน่ะน้องเวียนดงจังน่ะจ้ะงดอกหลุมมาใส่ดอกอู้ดอกกุมมาใส่ชายน้องจ้ะอ๋อนี่แฮะนี่แฮะอ๋อจัดได้จ้ะดังไงนี่ให้ครูซาบ้องเธอไอ้เธอจำนองให้สู่มั้งกูนตู้ใจใหญ่ติ๊ดถ้าป้าเธอจำนองดังไงน้องตายกว่าถ้าเธอมาไงกัดมาไงเก่าชื่อยังไงไอ้เจ้ามาไงเธอไอ้ได้รอไงน้องเตียมือโกนนะจ่าวน้องเตียมือโกนนะจ่าวนี่จ่าวอันนี้จ่าวให้นั่งโกนจ่าวนี่โกนอ๋อจังมันโกนขอให้มือเตี้ยจ่าวอืมในสมัยโควิดอัดดังจังเอ้ยใจฮะนะโอ้ยใจฮะโกนใจโอ้ยใจฮะตั้งใจตั้งไอ้ใจจุเปียใจไอ้ตาลังตั้งกุยเลือดเตี้ยนะบองสุวรรณวอมติจันเอาดังเหืองยาวเนี่ยกุยเลือดเขินนี่มั้งไอ้เตี้ยนั่นแน่น่าเนี่ยเธอจะมีสุขเนสันจะให้ใจเนียนติยังไงไอ้ปั๊บปีครูซาก็จะถือกาตื้อบองไอ้นั่งรอไงนั่งนึกมือใจมือโกนจังเตอไอ้บ้องชูไอ้ได้ซอนไงซอนไงฉันนำนั่งอายุมาไหนสายบุญสายบุญโอ้ตำอายุสายบุญนี่โอ้เฮียบานโกนจ้าอึสายแพมเนี่ยแพมเนี่ยพองมันใส่มันพองปีใส่ปีให้ก็แจ้ไอ้แจ้ไม่โกนเนี่ยชงอตอนเลยให้จ้าอึจ้าอึน้องมันจ้าอึมันไหนจ้าอึมันตะมวยนั่งตะมวยนั่งไงไอ้มีนโกนภาษาจังเรียนไหนมาจังมันอะฮะก็จะก็จะใจก็ร้องใจใจใจไม่ให้ปลาตัวเธอกาเมาไปยินเอาเลยก้นจ่ายเยอะก็จ่าตัดได้จ่อก็นะชมจะเปียให้นะก็นะโอ้ยให้ปีนั้นนั่งน้ำบองนาอุ่นบองในบองนี่อันนี้ไม่นานโอ้ให้เธอจะมัดก็ไงมวยมวยตาตาย้อมมิงโอ้ยมึงมิงเกไอ้มิงไอ้ตุ้ยแง่จังเวทนีนะมีนับปีเนี่ยนายก้อนปลายตับใบเนี่ยปลายตาเวทนีมึงเตี้ยก้อนได้นะก้อนไหนในคางตะกาเก่าจังไอ้เจ้าแล้วรอไงนึกก่อนว่าเราจะมวยบังไอ้ก่อนเด้ตะการงจักตะการงจักจังม้าหนึ่งหนึ่งนาเด้อาเตตะเตี้ยวีจังมีเลยรอมาหกอัตวันเต้ได้นึกนึกมันชนะไหมว่าต้องก้อนยมเราตุ้ยตุ้ยนะจ้าก้อนยมจุกไฟเกียงอ่ะโอ้ไผ่ชียงอ๋อหายเนาะดังไงให้หัวไงนั้นชีวภาพกูนทมให้มาได้นึ่งมาได้แล้วจะประบาดเกียรติวนแล้วจะประบาดไอ้บองหัวซีไอ้ปีตะโบมาบองมาชมดากับน้ำดากับน้ำดิบยมดาเดือดเบ็ดจ่ายยังไงกับน้ำจ่ายยมหนึ่งดึกนี่อ๋อตอนเอากับน้ำหรือไอ้จ่ายตอนนาตอนใดได้ตื่นตอนได้จังตาบัดดังไงจังตาเธอหมดนองยืนยังไงตาเทียใจจะจืดยังไงดังไงให้มือเตี้ยงสัตยโยฟิบโรนะโยมบัดบังดิ้ดอ่ะเล็กอ่อนเล็กอ่อนลิ้นยังเตี้ยงหนูให้ปังใส่ยี่กับทุกทีได้ลูกดักทางจังเล็กเราไกลกูเยอะเคยโอ้ดักขนาดกระซูไอ้ได้นั่งไปเพลียงเมาเล็กยังไงนะไอ้วางไงนั่งมาเชิงกับซอเตะก่อนนะนี่แกทัวร์จะด่าทัวร์ไอ้ปากปืนเธอมาเอาจากบ้านกับเอานี่นะพี่ตะกองก็มาเมียดได้หนึ่งว่าบ้านเออตามสมเตะกินได้จังตายจังได้ยมสมควัดได้ได้ในตามตบมือบ้านบ้านได้หนึ่งมาได้แต่ไอ้บ้านด้วยมันเป็นน้าติงได้หนึ่งได้เลยนั่งจองกาเกี่ยวอะไรหัวหนึ่งหัวใจหัวยุ้ยให้ไม่บันบองไอ้บ้านชูครูซากันนะน้องครูซายังเธอตะเฮียนหนึ่งกระบาดเปียกไปใจ
អូសុកកណៃគាត់នៅកំពង់ចាមទេអញ្ចឹងទីតងខ្ញុំបាក់ពីតលីខ្ញុំអត់ដីនៅខ្ញុំសុំដីគេនៅហើយយ៉ាងទៅមានបញ្ហានៅបាមួយថ្ងៃពីរថ្ងៃយ៉ាងទៅមានបញ្ហាក្តីចាញ់ថ្ងៃពីរថ្ងៃមានបញ្ហាក្តីចាញ់យ៉ាងទៅពួកនៅតាមគុំស្អីគេយ៉ាងទៅហើយចុះកូនកូនមកឯងលើរាល់ថ្ងៃហ្នឹងអាធំធំហ្នឹងបានការងារធ្វើទាំងអស់អត់ទេបានហើយបានទាំងអស់ហើយចាអូហើយបានទាំងអស់ហ្នឹងមានគ្រួសារប៉ុន្មានអ្នកមានគ្រួសារ2នាក់2នាក់ហើយនៅសល់2នាក់ទៀតគ្រួសារធ្វើការរោងចក្រអ្នកទៀតបងធ្វើសំណង់អូធ្វើសំណង់អាយុ1 10ធ្វើសំណង់ចាហើយអញ្ចឹងកូនកែង5នាក់4ខ្ញុំច្រឡំអញ្ចឹងបានខ្ញុំឆ្ងល់ព្រោះពីស្រី2ព្រោះពីស្រី2អញ្ចឹងកូនស្រីមានគ្រួសារចា2នាក់ចាកូនប្រុសមួយកូនស្រី1មានគ្រួសារហើយចាចានៅសាលកូន2ដែរសាល2ទូចនេះមួយអាធំមួយទៀតមួយទៀតចាឥឡូវអាធំហ្នឹងនៅធ្វើការសំណង់ដែរទៅមួយប៉ាវាឬក៏មិនទៅជាមួយគ្នាទៅធ្វើការបែកគ្នាអូមួយនៅដងមួយនៅបកៅអញ្ចឹងចាហើយពេលដែលគាត់ទៅធ្វើការសំណង់អីមកវិញអីម៉ោងប្រហែលដែរយកប្រឡប់ម៉ោង5ម៉ោង5ជាងមកដល់ជា6មួយថ្ងៃគាត់បានប្រហែលបងថ្ងៃ30000ថ្ងៃ30000ទេណ៎ចាអូហើយគាត់ចេះជាងអីខ្លះចេះវារំទៅចេះមកចប់បូករៀបអិតរៀបអិតសាសាសាដែកអីចេះមកសែតចាហើយមានយ៉ាងមកទឹកតែគាត់ការងារដល់ទៅធ្វើគេបោកក៏លុយមិនចឹងនៅហើយឡោអត់ទៅនៅអ៊ីសាដៃនេះគេបោកអស់មលាន50000គេចាទៅឡើងទៅនៅវាក់កដាលនេះគេបោកថាអស់200ចាអត់ឲ្យដែរអូយដូចសបោអញ្ចឹងណាចាគេការធ្វើតែគេឲ្យលុយហ្នឹងហើយផ្ទះគាត់លើឲ្យគាត់ឲ្យអូនមុំបន្តិចទៅហើយនេះផ្ទះហ្នឹងនៅប្រហែលឆ្នាំទាំងអស់នៅយូរធ្វើយូរហើយណោះហើយមើលដសអីអូយអូយឈើចោលឯងព្រៀងមកភ័យឯងចោលពួកអាលិចហ្នឹងហើយនេះសិនយកកង់ផ្លាគេបាំងណោះអានេះចេះតែវាយវាយមកឲ្យតែបាក់មួមឯងមើលទៅទៅមួមឯងចាឥឡូវឃើញគាត់កំពុងតែឲ្យកូនមុំអញ្ចឹងខ្ញុំថតតែតិភាពផ្ទះគាត់បន្តិចសិនបងប្អូនអីនេះជាទៅសអងគាត់ហ្នឹងវាខាងក្រោយទូមានដាប់ដើមភីងនេះខាងក្រោយទៀតតែគាត់សាអើថាផ្ទះចាគាត់ដីគាត់អីបានឃើញលោងស្រលស្អាតហ្មងអាចໃສដែរអីចឹងទៅអីបងឯងរងថ្ងៃមានកោហូបបាយទេបងមានកោមានអីដាំបាយហូបទេដល់ទិញមកកន្លោទឹកមកកន្លោងៀផឹកមកកន្លោងៀចាហើយចាឥឡូវសាល់ប្រហែលគីឡូដែរកោកូនយកមកឲ្យកោខ្លួនឯងសោះឲ្យពីកូនយកមកឲ្យសឹកមិញហើយប្រហែលគីឡូនេះគាត់មកមើលយកមើលខ្ញុំមើលតិចមើលចាក់ចូលកោកូនគេឲ្យអូសាប៉ុណ្ណឹងហ៎ចាដល់ថ្ងៃហេនេះក្នុងមានទេអត់មានទេអញ្ចឹងអានេះអង្ករហ្នឹងយើងទិញយកមកហូបអញ្ចឹងទៅកូនគេយកមកឲ្យឬក៏មិនកូនយកមកឲ្យទុកមកយើងចោលខ្ញុំសោទីទៅផងចាខ្ញុំឃើញស្ថានភាពគាត់ណាបងប្អូននេះចាក្រមែនតែននេះមើលដបោទៀះហ្នឹងអត់ដឹងថ្ងៃនេះខ្ញុំទៅពាក់គេក៏ចិត្តហើយទៅពាក់គេរឿងអីខ្ញុំទៅគេទៅសាប់បីខ្ញុំឈឺគាត់ឈឺអីឈឺជំងឺឈឺមុខដល់បងអើយថ្ងៃនេះខ្ញុំឈឺជំងឺអីមើលឡើងអង្គុយមកឈឺជំងឺរំរាយគាត់កាត់ឫសដងផ្អាតផងអីស្អីគេអាវះបោះកលៀននោះផងតែអត់ជាទេត្រូវឈឺឈឺត្រូវចុកចុកបោះកលៀនមិនបងបោះកលៀននេះថៃបានគាត់ឡើងបោះហ្នឹងដឹងទេក
អត់យូរហើយ3 4 5ឆ្នាំហើយតែអត់ជាទេនៅតែឈឺចឹងឲ្យគេមើលឈាមអត់ដៃបានទៅពិនិត្យទេបងបងឯងទៅពិនិត្យមើលខែលោមានជំងឺស្អីផ្សេងណាតែមើលមេរោគផងក៏តែវាងគេហ៊ានវាឲ្យទេគេចាក់ថ្នាំខាសចោលទៅដល់ឥឡូវនៅតែឈឺចឹង3 4 10ឆ្នាំហើយនឹងនៅតែឈឺអឺគេកាត់ជំងឺរឺដងបាត់នោះគឺតែឈឺអីគយគុំកើតអីគុំកើតតែវាងាយយូរហើយចេះតែទៅហ្មងចាចេះតែទៅហើយចង់សួរបន្តិចបងនៅផ្ទះអញ្ចឹងមកឯងមានលេងបៀលេងល្បែងអីគេទេបងមានផឹកស្រាអត់អត់ទេនិយាយមែនណាចាខ្ញុំអត់ចេះទេសំបីតែកទុយលេខខ្ញុំអត់ចេះលេងដែរហ្នឹងហើយបើចាំថាកទុយលេខតាបៀក៏ខ្ញុំអត់ចេះមើលដែរព្រោះខ្ញុំអត់ចេះអសអត់ទេកុំឲ្យគេថាមិនប្តីធ្វើសំណាំងប្រពន្ធនៅផ្ទះអង្គុយពេនភ្នែនបាំងផ្លិតចាអត់ទេណាចឹងរងថ្ងៃនៅតែមើលកូនហើយនឹងចៅហ្នឹងទៅចាបងឯងខ្ញុំឃើញជីវិតបងឯងពិបាកបបិនមែនឥឡូវចេះទៅអូកលែកទៅឃើញតាពាំងតាពាំងបានពីណាមកតាពាំងហ្នឹងយ៉ាងកូនខ្ញុំមកព្រោះងេកមិញអូយកមកធ្វើជ្រក់ចឹងទៅតិចហ្នឹងទៅសាល់ខ្ញុំផ្លោងេកមិញផ្លោអត់មានថៃទេមានតាពាំងទឹកហ្នឹងចេញបលទេអូអត់មានទេមកគ្រឿងបរិភោគបអីក៏អត់មានដែរចាអត់ទេមកនឹងមកពេលខ្ញុំសំចៃທາງកោខ្ញុំទិញ1គីឡូអញ្ចឹងទៅសំចៃអត់ព្រឹកងេកចាខ្ញុំទិញថៃគេ2000អីអញ្ចឹងទៅអញ្ចឹងមានន័យທາງកោ1គីឡូហូបព្រឹកងេកមួយថ្ងៃ4កំប៉ុងអត់ដល់4បង1គីឡូបានតែ3កំប៉ុងតិចអីទេអូ1គីឡូនឹង3500នេះក៏គេអត់គ្រប់គេឡើងឲ្យគ្រប់ទេតាមក៏ប៉ិតក្បួនគេ4កំប៉ុងស្មើនឹង1គីឡូចានេះគេឡើងហើយអានេះឡើងលេងទោះថ្លឹងមិនក្តៅពាកថាគីឡូចាបាន4កំប៉ុងរាល់ដងបានទេឥឡូវអត់បានទេចាអូយក៏ឡើងថ្លៃកាត់បថយអញ្ចឹងទៀតណ៎ចាបានទេហ្នឹងហើយឥឡូវអញ្ចេះខ្ញុំចង់ឲ្យបងឯងទទួលអង្គនៅគ្រឿងឧបភោគបរិភោគពីខ្ញុំព្រោះខ្ញុំចាយកមកជូនដល់អ្នកស័តអ្នកអត់អ្នកខ្សោយឲ្យឃើញជីវភាពបងខ្សាត់ខ្សោយប៉ិតប្រកបអញ្ចឹងណាបងណាចង់ឲ្យបងឯងទុកយកមកដាំស្លហ្នឹងហើយយកមកធ្វើមហូបដាំបាយទុកឲ្យកូនទុកឲ្យចៅទុកឲ្យគ្រួសារហូបអញ្ចឹងណាចាហើយរាល់ថ្ងៃហ្នឹងសប្ដថ្ងៃហ្នឹងបងនៅគ្នាប៉ុន្មានអ្នក4អ្នក4អ្នកពីណាខ្លះនៅខ្ញុំ2ហើយកូនប្រុស1កូនស្រី1មួយទាំងអស់5អ្នកបាត់ហើយចៅហ្នឹងដល់ទៅពេលម្ដាយគេឪពុកគេចេញពីធ្វើការមកក៏យកទៅអត់ទេអត់យកទៅទេអត់យកទៅទេអញ្ចឹងនៅមួយគ្នាចាអូទៅយកទៅនឹងគាត់ទៅហូបដែរហើយយកមកទៅនឹងទៅហើយក៏វត្តនេះគេគេនិយាយគាត់ប្តីគេនោះគេតែឲ្យទេអូតាមខ្ញុំគ្មានទេហ្នឹងហើយបងអើយឃើញខ្ញុំចេះតែសួរបងព្រោះថាគ្រប់យ៉ាងចង់បង្ហាញឲ្យម្ចាស់ជំនួយបានដឹងអញ្ចឹងណាថាជីវិតយើងយ៉ាងណារស់នៅពិបាកម៉េចអីម៉េចអញ្ចឹងទៅហើយជីវិតជាស្ត្រីស្វែងរកឆ្នាំហោអីអញ្ចឹងពីភូមិមួយដល់ភូមិមួយពិបាកណាហើយពេលបងការបងឯងទៅរកឆ្នាំទៅរកពីពេលណាបងណាទៅតាំងពីព្រលឹមផលអញ្ចឹងទៅទៅល្ងាចម៉ោង3ម៉ោង4មកដល់វិញថ្ងៃបានប្រមាណដែរគេថាគេឲ្យ20000 30000ចាយកមកគាត់បានមកកោហូបអញ្ចឹងទៅឆ្នាំប្តីលេបអញ្ចឹងទៅអស់អត់ហើយឆ្នាំហ្នឹងទៅរកជាប្រចាំឬក៏យ៉ាងម៉េចដែរដល់មកទឹកអីគេឲ្យរកតែ2ថ្ងៃហ្នឹងហើយសុខភាពបងរងថ្ងៃមិនដែររងថ្ងៃខ្ញុំរងថ្ងៃខ្ញុំចុកតែជឿរឿងក្បាលខ្ញុំឈឺមើលកូនខ្ចីខ្ញុំបានចាក់ភ្លើងចាក់ទៅអត់លុយបានស្អាតភ្លើងចាយទេហើយកាលដែលបងមានតៃពោះកូនមានឃ្លានអីដែរកាលហ្នឹងអត់ទេបងអត់មានចាញ់ទេស្អីក៏ខ្ញុំអត់ឃ្លានដែរកូនអត់មានឲ្យចង់ហូបអីទេចាហើយ5 6ខែក៏វាអត់ព្រះដែរកូនហ្នឹងអូកាលខ្ញុំកូនចៃគេទទួលលុយមកតាំងពេលខ្ញុំថាមិនបាច់ទេងាប់ព្រោះធំនឹងទៅហើយខ្សោយទៅហើយមូលហេតុអីបានអត់ចង់ទៅពេញអត់100ផងមកទៅមិនទៅអត់លុយទេចាខ្ញុំរកតាម100ខ្មែរបានបងហើយឥឡូវពេលវេលាខ្ញុំក៏មានកំណត់បងណាមិនបានសួរបងច្រើនទេក្បោះក្បាយទេឥឡូវខ្ញុំចង់ឲ្យបងចាទៅទទួលអង្គហើយនឹងគ្រឿងឧបភោគបរិភោគពីខ្ញុំហើយខ្ញុំនឹងជ្រាបរាប់ប្រាប់បងថាខ្ញុំបានទាំងអស់នេះមកពីម្ចាស់ជំនួយខ្ញុំមួយណាក៏នោះនៅប្រទេសណាអញ្ចឹងណាបងណាចាឥឡូវតោះយើងទៅទទួល
ជាមួយខ្ញុំទាំងអស់គ្នាបងតាចាឥឡូវនេះខ្ញុំធ្វើដំណើរចាទៅយើងកយកគ្រឿងឧបភោគបរិភោគចាយកឲ្យគ្រូសាគាត់ព្រោះថាបបាក់បបិនណាហ្នឹងហើយមួយថ្ងៃហ្នឹងប្តីធ្វើសំណង់ប្រពន្ធមានកូនតូចហើយអត់មានមុខរបររស់ស៊ីទេដេកចាំតាប្រាក់ខែប្តីបើបានក៏បានបើមិនបានទេគឺមិនមានអីញ៉ាំទេបងប្អូនយល់អារម្មណ៍មួយនេះហើយចាហើយខ្ញុំឃើញជីវិតគាត់ខ្សត់ខ្សោយអញ្ចឹងចាខ្ញុំក៏ត្រេកអរនៅពេលដែលខ្ញុំបានអំណោយរបស់ម្ចាស់ជំនួយដែលគាត់ជួយឲ្យខ្ញុំយកមកជូនដល់ដៃអ្នកខ្សត់ចាអំណោយគាត់ពិតជាបានដល់ដៃអ្នកខ្សត់ពិតប្រាកដមែននេះឥឡូវអូនគាត់ពឹងគាត់ឲ្យជួយយើងកងចាលីតាផ្ទះគាត់ហើយនេះអើខ្ញុំមិនអើទៅឥឡូវនេះខ្ញុំបានយើងកយើងកឲ្យអង្គគឺអង្គផ្កាម្លិះណាបងណា2ក្រុងហ្នឹងគឺ50គីឡូមួយក្រុង25គីឡូណាបងហ្នឹងហើយហើយនឹងមានគ្រឿងឧបភោគបរិភោគចំនួនមួយកេះដែរណាបងណាចាហើយយកបកគលជូនបងថ្ងៃនេះដែរឥឡូវបងបើកមកថាមានអីខ្លះដើម្បីខ្ញុំឲ្យម្ចាស់ជំនួយខ្ញុំគាត់ឃើញហ្នឹងហើយឥឡូវបងយកចេញមកមានអីខ្លះចានំកញ្ចប់ទឹកត្រីខអាហ្នឹងត្រីខចាទឹកស៊ីអ៊ីវហ្នឹងហើយឡាញ់ពេញឆាសាប៊ូលាងចានចាទឹកស៊ីអ៊ីវហ្នឹងមានចំនួន3ដបណាបងណាហើយទឹកត្រី3ដបអានេះម្សៅស៊ុបខ្នចាប៊ីចេងហើយសាប៊ូបោកក្អាវហើយនឹងស្ករសហើយសៀងចាដាក់គៀនមួយអាយសិនរួចចាំរៀបបងចានឹងស្ករត្នោតស្ករត្នោតហ្នឹង1គីឡូ3ខាំហើយសៀង2គីឡូស្ករសខាំទៅទីអាហ្នឹងអីគេខ្ទឹមអូខ្ទឹមសចាខ្ទឹមសហ្នឹងកន្លះគីឡូហ្នឹងហើយនំចាំតិចទៀតអ៊ំឲ្យញ៉ាំណាកូនណាអ៊ំញ៉ាំឡើយអូនចង់ញ៉ាំអត់ញ៉ាំមកលើកដាក់ចុះក្រោមមកតម្លាក់មកក្រោមមកនេះកូនមកតម្លាក់នេះនេះខាងនេះតម្លាក់ឡើងតម្លាក់ដុំអូយកកាយណាវើយមករៀបឲ្យស្អាតមកចាហ្នឹងហើយឥឡូវបងឃើញណាគ្រឿងឧបភោគបរិភោគទាំងអស់នេះណាឥឡូវបងឯងយកនំហ្នឹងឲ្យកូនញ៉ាំអូយគេចេះសាពះចេះអីនេះចាហែកឲ្យមកកញ្ចប់ម្នាក់អាអូយមើលដូចឃ្លានណាស់អញ្ចឹងសន្លឹងមើលហ្មងសាធុកយាយហងកូនចាអរគុណយាយចាហ្នឹងហើយអូយចេះអូយចេះហើយឥឡូវបងខ្ញុំជម្រាបឈ្មោះឲ្យបងបានជ្រាបណាដោយសារតែជីវិតគ្រួសារបងបបាក់វេទនីបងណាហ្នឹងហើយត្បិតយើងត្រីក្រប៉ុន្តែក៏បងល្អត្រង់ថាបងចេះសម្អាតណាបងណាផ្ទះសំបែងភ្លក់មើលកូនឆ្ងាញ់ទេញ៉ាំមើលឆ្ងាញ់ទេញ៉ាំរសជាតិមិនខ្មែរអត់នឹងវាបែកយកកូនហើយរសជាតិមិនទៅខ្ញុំមើលរសជាតិមិនកូនខ្ញុំមើលស្រួយអត់ស្រួយទេណងឯងឡើយបងចាំស្ដាប់ណាថ្ងៃនេះខ្ញុំទទួលបានការឧបត្ថម្ភពីសប្បុរសជនខ្មែររស់នៅរដ្ឋមែនសហរដ្ឋអាមេរិកគាត់បានប្រួយផ្ដើមគំនិតចាប្រមូលប្រាក់តាមរយៈឧបាសកសុកដិននិងឧបាសិកាឌីសារឿនរួមទាំងបងប្រុសតាន់បាក់និងបងស្រីសារឌៀបបានជួយឧបត្ថម្ភណាបងណាប្រាក់ឲ្យយើងខ្ញុំយកមកជូនដល់អ្នកស័ព្ទអ្នកអត់អ្នកខ្សោយមានដូចជាមនុស្សចាស់ជរាស្ត្រីមេម៉ាយជនពិការក្មេងកំព្រាស្ត្រីមានផ្ទៃពោះណាបងថ្ងៃនេះចាម្ចាស់ជំនួយខ្ញុំមានឈ្មោះឧបាសកសុកដិននិងឧបាសិកាឌីសារឿនលោកអលយឺតនិងអ្នកស្រីសុភាពលោកច័ន្ទថាមឿននិងគ្រួសារឧបាសិកាសាខុនជួបនិងគ្រួសារ
លោកតាឌីម៉លនិងគ្រួសារឧបាសិកាមនកំត្រីលោកផោពុនលឹកលោកប៊ុនរីនិងផោហាងលោកផោហៀបនិងគ្រួសារលោកប៊ុនរឿននិងអ្នកស្រីឆារាណាបងណាចាលោកឆាយយឿននិងគ្រួសារលោកហឿមនិងអ្នកស្រីសៀមលោកផេងនិងអ្នកស្រីសេរីលោកតាន់បាក់និងអ្នកស្រីសារដៀបឧបាសិកាហ៊ីងចន្ទទីអ្នកស្រីអ៊ុងស្រីម៉ៅនិងគ្រួសារលោកយាយគក់ថុកនិងគ្រួសារលោកតាម៉ៅសុននិងលោកយាយគ្រីពៅលោកយាយហេងវ៉ារីនិងលោកសាប់យឿនគាត់ទាំងអស់គ្នាបានឧបត្ថម្ភទឹកប្រាក់ណាបងឲ្យខ្ញុំយកមកធ្វើបុណ្យធ្វើទានជាមួយអ្នកសត្វអ្នកអត់អ្នកខ្សោយបងណាហើយខ្ញុំឃើញជីវិតបងណាបងហើយខ្ញុំមានការអាណិតមានការសោកខ្ញុំក៏យកទឹកប្រាក់របស់ម្ចាស់ជំនួយខ្ញុំចំនួន100ដុល្លារណាបងណាក្នុងនោះខ្ញុំបានទិញនៅអង្គរចាបងអង្គរ50គីឡូចាគ្រឿងឧបភោគបរិភោគសរុបចូលគ្នាគឺអស់75ដុល្លារណាបងណាហើយទឹកប្រាក់នៅសល់25ដុល្លារស្មើនឹង100,000រៀលខ្ញុំសូមបកគលជូនបងណាបងឥឡូវនេះបងសូមអញ្ជើញទទួលចាឥឡូវអារម្មណ៍បងមិនដែរថ្ងៃនេះសប្បាយដល់បានបងជួយបឋមក៏ហើយនឹងលុយបងខ្ញុំដាច់ពេលហើយថ្ងៃនេះខ្ញុំដាច់ពេលមែនតើហើយបងគុណចាខ្ញុំស្កាឈ្មោះគាត់ទៅវិញចាជំនួយអរគុណម្ចាស់ជំនួយហើយគាត់សុខភាពល្អរស់ស៊ីមានបានគាត់បានជួយខ្ញុំយកដាច់ពេលហើយបងប្អូនអើយអមហើយពីញាតិពូហើយកូនចៅដាច់ពេលហើយពេលនេះខ្ញុំអរគុណខ្លាំងណាស់សូមជូនពរបងអរស៊ីមានបានទៅជាជុំកុំឲ្យបងមានជំងឺឈឺស្កាត់ណាបងណាសាធុសាធុអអហ៎ឥឡូវអង្គ50គីឡូនឹងគ្រឿងឧបភោគបរិភោគហ្នឹងហូបបានប៉ុន្មានថ្ងៃដែរបងចាបានប្រហែលជា2ខែដែរបងអូបាន2ខែប៉ុណ្ណឹងដែរណាបងចាសบายចិត្តទេឥឡូវមិនក៏យំអញ្ចឹងមិនអត់អីផងឥឡូវមិនយំសบายចិត្តទេបងអើយរំភើបពេកហ៎ពួកខ្ញុំអត់ណាបងអូបងមិនអាយថ្ងៃនេះខ្ញុំអត់អីហូបដែរហ្នឹងហើយអញ្ចឹងរំភើបពេកហ៎ចាខ្ញុំរំភើបណាស់រំភើបរហូតដល់ស្រក់ទឹកភ្នែកមកហើយគ្រូសាមកវិញប្រាប់គ្រូសាទៅណាប្រាប់បងប្រុសថាអាយញើថ្ងៃហ្នឹងដូចមានសំណាងណាយើងមានសំណាងបានកបានគ្រឿងឧបភោគបរិភោគហូបអញ្ចឹងណាចាហ្នឹងហើយហើយមានអីចង់ថ្លែងអំណរគុណបន្តទៀតទេខ្ញុំសូមចេញជ័យបងសូមអរគុណបងទាំងអស់សូមបងជួយខ្ញុំផងបងឲ្យបងមើលចោះខ្ញុំមានស្អីទេថ្ងៃនេះខ្ញុំរកប្រាក់ខ្វះងាករកងាកខ្វះប្រាក់សូមមេត្តាបងជួយខ្ញុំផងពីពីអីនឹងមកអីមើលចោះគ្មានទេលេចអស់ហើយព្រៀងមកដល់ដល់ខ្ញុំហួតអស់ហើយគាត់តែកន្លែងអង្គុយរមឃើញផងបងជីវិតយើងក្រពិបាកណោះថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់ចាថ្ងៃនេះនៅនេះគេហៅភូមិអីបាយកកបងភូមិស្រែពកឃុំភូមិស្រែស្រុកកដងខេត្តខេត្តបូពើហ្នឹងហើយហើយបងឈ្មោះអីសនង៉ែតសនង៉ែតអាយុ44ហើយស្វាមីតែខ្ញុំអាយុ44ដែរអូអាយុតាគ្នាចាហើយគាត់មានមុខរបរធ្វើសំណង់ចាហ្នឹងហើយហើយបងមានកូនម៉ាអ្នកទាំងអស់4 4ហើយមិញហ្នឹងមុនហ្នឹងនិយាយ5ចាខ្ញុំច្រឡំកូនក្មួយហ្នឹងថាកូនដែរចាចាំយូរយូរទៅវិញចូលកូនខ្លួនឯងមួយដែរហើយបងឲ្យបងហ្នឹងហើយឥឡូវឃើញបងស្រីគាត់សប្បាយចិត្តត្រេកអររហូតដល់ហូរទឹកភ្នែកហ្នឹងហើយខ្ញុំនេះក៏ត្រេកអរសប្បាយចិត្តមិនចាញ់បងដែរណាបងណាចាជាពិសេសទឹកប្រាក់របស់ម្ចាស់ជំនួយជួយគឺបានដល់ដៃគ្រួសារអ្នកសត្វអ្នកអត់អ្នកខ្សោយពិតប្រកបជាចុងក្រោយខ្ញុំអត់មានពាក្យពេចន៍អីទេមានតែម្រាមដៃដប់ប្រសពឡើងលើអរគុណទៅដល់ម្ចាស់ជំនួយរបស់ខ្ញុំដែលជាសប្បុរសជនខ្មែររស់នៅរដ្ឋមែនសហរដ្ឋអាមេរិកបានផ្ដួចផ្ដើមគំនិតប្រមូលប្រាក់តាមរយៈឧបាសកសុកដិននិងឧបាសិកាឌីសរឿនរួមជាមួយនឹងបងប្រុសតាន់បាក់និងបងស្រីសារដៀប
ចាម្ចាស់ជាមួយខ្ញុំទាំងអស់ចាមានសរុបចំនួន10ចា9គ្រួសារណាបងណាទឹកប្រាក់ថ្ងៃនេះចំនួន100ដុល្លារចំណាយអស់75ដុល្លារនៅសល់25ដុល្លារជូនទៅដល់បងសូមឲ្យមគ្គផលទាំងអស់នេះឧទ្ទិសកុសលជូនទៅដល់យេតិកាទាំង7សម្ដានរបស់ម្ចាស់ជំនួយទាំងអស់គ្នាដែលបាក់បែកចិត្តខាងទៅមិនថាគាត់នោះនៅទីកន្លែងណាក៏សូមឲ្យគាត់មកទទួលឲ្យបានគ្រប់គ្នាស្មើគ្នាបន្ទាប់ពីបានទទួលហើយកុំភ្លេចងាកក្រោយឲ្យពរជ័យដល់ម្ចាស់ជំនួយខ្ញុំថ្លាថ្លៃសូមឲ្យជួបនៅសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានក៏ជូនពរឲ្យគាត់ទាំងអស់គ្នាជួបនៅអាយុវណ្ណៈសុខៈបុលៈនិងបដិភិញ្ញៈកំបីឃ្លៀងទៀតឡើយជូនពរឲ្យគាត់មានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរសម្រាប់ក្មេងជាងវ័យតទៅមុខសូមឲ្យមានបញ្ញាភ្នែកគាត់ភ្លឺថ្លាញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់អាយុច្រើនកាលណាកុំឲ្យវង្វេងវង្វាន់សូមឲ្យជាតិនេះជាតិណាសំពីបននេះស្គាយកមកនៅសំពីយោសំពីស័កសំពីគ្រាប់និងសំពីចំណេះវិជ្ជាមកគាត់ជាប់នឹងខ្លួនម្ចាស់ជាមួយខ្ញុំទាំងអស់គ្នាសូមឲ្យទេវតាផ្ាយគាត់មិនថាទៅចិត្តទៅឆ្ងាយសូមឲ្យសុខសប្បាយគ្រប់ទីកន្លែងជាពិសេសសូមឲ្យភាពមានបានក្រុមគ្រួសារគាត់ជួបចាតកូនតចៅហៅសន្តានរបស់គាត់គ្រប់ពេលគ្រប់វេលាផងដែរសូមឲ្យរួចចាក់ទុកទោសកម្មចាស់កម្មថ្មីសូមឲ្យរលាយបាត់ជាពិសេសសូមឲ្យឆ្លងវា3អន្លង់4ខ្ញុំក៏សូមថ្លែងអំណរគុណចាទៅដល់ម្ចាស់ជំនួយខ្ញុំទាំងនៅក្នុងស្រុកនិងក្រៅស្រុកចាអរគុណចំពោះការចែករំលែកនៅវីដេអូជាពិសេសអរគុណការចំពោះការតាមដានទស្សនាវីដេអូរបស់យើងខ្ញុំរហូតដល់ចប់ហើយខ្ញុំក៏សូមជូនពរពុកម៉ែបងប្អូនទាំងនៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកសូមឲ្យគាត់ទាំងអស់គ្នាមានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរទាំងអស់គ្នាដែរអាចារ្យជំនួយបានទស្សនាវីដេអូនេះហើយក៏សូមអនុមោទនាបនដែលខ្ញុំបានធ្វើទាំងប្រមាណម៉ានក៏ជូនពរបងស្រីណាបងណាព្រមទាំងកូនកូនចៅចៅសូមជូនពរបងកុំឲ្យស្គាល់ក្រណាបងណាតទៅមុខសូមឲ្យស្គាល់តាមាននឹងគេណាបងហើយសុបាយចិត្តទេសុបាយមកទៀះដៃឲ្យអ៊ំមួយមើលកូនឲ្យលោកតាលោកយាយអូយហើយញ៉ាំនំឆ្ងាញ់ហ៎កូនញ៉ាំហើយចង់ញ៉ាំទៀតទេចង់នំមួយកញ្ចប់នឹងញ៉ាំបានថ្ងៃកូនញ៉ាំថ្ងៃអូយលោកអើយលោកចាឥឡូវជាចុងក្រោយនេះខ្ញុំក៏សូមចាជម្រាបទៅដល់បងប្អូនទាំងនៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកដែរប្រសិនជាបានស្គាល់ហើយក៏សូមជួយផ្ដល់នូវព័ត៌មានចាអ៊ំស្រីដែលគាត់នៅសហរដ្ឋអាមេរិកចាគាត់បានពឹងឲ្យខ្ញុំចាជួយស្វែងរកកូនរបស់គាត់ដែលបានបែកគ្នាដំណឹងស្វែងរកកូនស្រីនាងខ្ញុំត្រាត្រូវជាម្ដាយដែលមានឈ្មោះថាលឹមបួយស៊ីមនិងលោកឪពុកឈ្មោះតែបាក់ចោបានបាត់កូនស្រីដែលមានឈ្មោះថាតែសៀងអៀគាត់កើតនៅឆ្នាំ1952បើគិតជាអាយុវិញគឺគាត់មានអាយុ72ឆ្នាំហើយបានបែកគ្នាកាលពីឆ្នាំ1974នៅខេត្តប៉ៃលិនអាស្រ័យហេតុបើបងប្អូនណាដែលបានស្គាល់សូមមេត្តាជួយផ្ដល់ព័ត៌មានចាទៅដល់លេខទូរស័ព្ទ012 837 4889និង1ខ្សែទៀត070 62 95 98ចាសូមពុកម៉ែបងប្អូនចាប្រសិនបើស្គាល់ឈ្មោះចាកូនរបស់អ៊ំស្រីចាគឺបងស្រីតែសៀងអៀចាដែលបានបាត់ចាក៏សូមជួយផ្ដល់ព័ត៌មានតាមលេខទូរស័ព្ទចាដែលខ្ញុំបានជម្រាបនេះចាយើងខ្ញុំចាក៏សូមអរគុណបងប្អូនជីអណៃចាហើយយើងជួយគ្នាព្រោះថាអណិតគាត់ក៏កូនគាត់ក៏អាយុច្រើនម្ដាយវិញក៏អាយុច្រើនដែរអញ្ចឹងបើសិនជាគាត់បានជួបគ្នាពេលដែលគាត់ចាស់រៀងខ្លួនអញ្ចឹងគឺគាត់មានសេចក្តីសុខសប្បាយចិត្តណាស់ហ្នឹងហើយបងប្អូនយល់អារម្មណ៍មួយនេះហើយជាពិសេសហ្នឹងគឺបងប្អូនដែលគាត់ធ្លាប់បាត់បង់គ្រួសារបែកគ្នាអញ្ចឹងណាអញ្ចឹងគាត់នឹងយល់ចាឥឡូវខ្ញុំសូមអរគុណណាបងហើយសូមជម្រាបលាបងណាហើយសុខសប្បាយណាបងណាហ្នឹងហើយហើយអង្គរហ្នឹងសាក់ដាំបាយញ៉ាំទៅឆ្ងាញ់អីចាំខ្ញុំមកលើក្រោយប្រាប់ខ្ញុំផងណាហ្នឹងហើយលាសិនណាបងសុខសប្បាយ